សូមជម្រាបសួរស្វាគមន៍មកកាន់ Channel Love You សូមបងប្អូនទាំងអស់គ្នាជួយចុច Subscribe និងចុចនៅលើសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីពី Channel របស់យើងខ្ញុំសូមអរគុណច្រើនដល់ថ្នាក់នឹងផងចង់ដឹងទេក្រោយស្រីអូនជួយរកថវិកាឧបត្ថម្ភដល់កុមារីចេះ14ភាសាតើបានប៉ុន្មានជាពិសេសមុននឹងទៅថាប្អូននិយាយអ្វីចាថ្មីថ្មីនេះចាក្រោយពីល្បីក្មេងស្រី14ភាសាហើយជួបការលំបាកដោយសាលីដែរចាតែត្រូវបានបងស្រីចិត្តធម៌ស្រីអូនបានជួបនិងបានឡាយវីដេអូដើម្បីស្វែងរកជំនួយជួយប្អូនស្រីនោះពេលនេះគាត់បានបង្ហាញចាពីថវិកាដែលទទួលបានពីសប្បុរសជននានាចាដែលមានលុយខ្មែរចំនួន1,403,500 រៀលនិងលុយដុល្លារចាអូដល់ទៅ2,035ដុល្លារហើយគាត់ក៏បានបញ្ជាក់ថាថវិកាសប្បុរសជននៅមានបន្តបន្ទាប់ទៀតចាបើតាមគណនីអារីនូនចារបស់បងស្រីស្រីអូនក៏បានរៀបរាប់ថាក្មួយស្រីចេះ14ភាសាចាជំរាបលោកពុកម៉ែពូមីងនៅសៀមរាបវិញហើយចាថវិកាសរុបមិនទាន់ច្បាស់ព្រោះជំនួយនៅតែមានបន្តបន្ទាប់បញ្ជាក់ថវិកានាងខ្ញុំមិនបានប្រគល់ជូនគាត់ពេលនេះទេដើម្បីការពារសវត្ថិភាពជូនគាត់ចាអើឃើញថាពិតជាល្អខ្លាំងមែនទែនចាបងស្រីសេអូនគាត់តែងតែចេញមុខចាធ្វើនៅអំពើសប្បុរសនានាចារហូតដល់គាត់ពេលនេះគាត់បានខ្លាយហាក់បីដូចជាតារាម្នាក់នៅក្នុងដួងចិត្តមនុស្សគ្រប់គ្នាចាពីព្រោះគាត់បានធ្វើអំពើល្អគ្រប់យ៉ាងជាច្រើនដែលធ្វើឲ្យគ្រប់គ្នាស្រឡាញ់និងពេញចិត្តគាត់ខ្លាំងមែនទែនហើយជាពិសេសនេះបងអូនស្រីចេះ14ភាសានេះគឺដំបងអត់សូវមានអ្នកចាប់អារម្មណ៍គាត់ទេចាអត់សូវមានអ្នកចាប់អារម្មណ៍គាត់ដូចសិលីទេប៉ុន្តែពេលដែលបងស្រីស្រីអូនគាត់បានមកជួបហើយឡាយរកជំនួយឲ្យបងអូនស្រីដោយសារតែកំសត់ពេកចាខ្លួនម្នាក់ឯងចិញ្ចឹមបងអូនដល់ទៅ6នាក់ចាគឺហើយអាយុតាំតាប្រហែល4-10ឆ្នាំហ្នឹងអញ្ចឹងហើយបងស្រីស្រីអូនគាត់ពិបាកភ្នែកមើលពេកចាគាត់ក៏ជួយនៅពេលនេះគឺបានថវិកាច្រើនមែនទែនចាជួយដល់បងអូនស្រីអរគុណបងស្រីស្រីអូនខ្លាំងមែនទែនចៅអរគុណបងប្អូនទាំងអស់គ្នាចាប់ប្រមាណនេះនាងខ្ញុំសូមបញ្ចប់តែត្រឹមនេះសូមអរគុណសម្រាប់ការតាមដានតាំងពីដើមរហូតដល់ចប់នាងខ្ញុំសូមខន្តីអភ័យទោសរាល់កំហុសខុសឆ្គងដែលកើតឡើងដោយអចេតនាណាមួយអរគុណជម្រាបលាជួបគ្នានៅពេលក្រោយ